មនុស្សដែលទៅអបាយភូមិមិនមែនមនុស្សធ្វើបុណ្យច្រើនឬធ្វើបាបច្រើនអីតែម្យ៉ាងទេមនុស្សដែលទៅអបាយភូមិគឺថាជាមនុស្សដែលមានចិត្តសោកសៅច្រើនមានចិត្តសៅហ្មងច្រើនមានមន្ទិលក្នុងចិត្តច្រើននឹងហើយជាផ្លូវដែលដំណើរទៅអបាយភូមិនោះដូចជាពនាងមលកាបានថ្វាយទានចំពោះព្រះអរិយបុគ្គលផងបានថ្វាយទានចំពោះព្រះសម្មាសម្ពុទ្ធផងប៉ុន្តែពេលស្លាប់ទៅភ្លាមនៅតែចុះនរកព្រោះអាស្រ័យអីព្រោះអាស្រ័យចិត្តសោកសៅជាកតាចិត្តចម្រោកសម្រែងជាកតាចុងក្រោយហើយបុគ្គលពួកខ្លះបានធ្វើបាបកម្មដ៏ច្រើនប៉ុន្តែទៀបនឹងមរណាទៅបានទទួលការអប់រំចិត្តចិត្តមិនមានសេចក្តីសោកសៅចិត្តមិនមានសេចក្តីភ័យខ្លាចតក់ស្លុតនិងសោកស្ដាយជាមួយរឿងទង្វើដែលបានធ្វើចិត្តជ្រះស្រឡះល្អហើយក៏មានតែកើតក្នុងឋានសួគ៌ទេវលោកក៏តែមានអញ្ចឹងគឺថាដែលពោលមកខាងដើមនេះមិនមែនចង់ឲ្យបញ្ជាក់ថាយើងមិនបាច់ធ្វើបុណ្យអីទេមិនបាច់ធ្វើបាបអីទេគ្រាន់តែធ្វើចិត្តកុំឲ្យសោកសៅទៅបានដល់កម្មដ្ឋានសួគ៌មិនមែនមានន័យអញ្ចឹងទេចង់បញ្ជាក់ថាទង្វើដែលយើងធ្វើប្រចាំថ្ងៃនេះហើយដែលជាកត្តាជំរុញផ្លូវចិត្តរបស់យើងឲ្យសោកសៅឬរីករាយកាលណាបើយើងក្នុងជីវិតប្រចាំថ្ងៃប្រព្រឹត្តរឿងដែលត្រូវដែលជាសមាជីវៈដែលជាសមាវិយាមៈឬក៏ជាសមាកមន្តៈជាដើមនោះគឺថាកាលណាដែលយើងប្រព្រឹត្តត្រូវដោយកាយវិការនិចិត្តនេះកាលណារឿងដែលជារឿងត្រឹមត្រូវនឹងមានបណ្ដើបណ្ដើមកភាពសោកសៅនឹងមិនមានកើតឡើងដល់យើងទេ បានមកវត្តក៏ល្អប្រសើរដែរព្រោះប្រសង់មានតែចេះកាប់ឈើចេះសម្រាប់សត្វអីកាលណាបានដីធំទលំទលាយអញ្ចឹងមានតែការពារហើយថ្ងៃនេះបាននៅសេចក្តីទុកចិត្តបានតែងតាំងស្រោចស្រពសកុលវិរិយជាចៅវតិកាវត្តលងបេងទៀនគឺថាជាពុទ្ធបរិស័ទលោកផ្ញើសេចក្តីទុកចិត្តជាមួយនឹងព្រះចៅអធិការនឹងហើយប៉ុន្តែខ្ញុំកណាខ្ញុំសូមទូលប្រគេនរំលឹកចំពោះព្រះគ្រូចៅអធិការដែលនឹងត្រូវស្រោចស្រពសកុនថាវិរីឲ្យឡើងជាព្រះគ្រូចៅអធិការពេញសិទ្ធនេះគឺថាគប្បីលៃយ៉ាងម៉េចសហការគ្នាជាមួយនឹងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ឲ្យមែនតែនព្រោះថារាជបដោសិប្រទេសដែលមានព្រះរាជាគ្រប់គ្រងកាលណាប្រទេសដែលមានព្រះរាជាគ្រប់គ្រងគឺតាប្រទេសស្ថិតនៅក្នុងរាជអាជ្ញាអញ្ចឹងមកដល់បច្ចុប្បន្នប្រទេសកម្ពុជាយើងមានព្រះមហាក្សត្រប៉ុន្តែស្ថិតនៅក្រោមរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់រដ្ឋច្បាប់ទាំងឡាយនោះមានចែងតាមជំពូកនៃសាសនាតែតែងតាមជំពូកនៃរដ្ឋាភិបាលក៏ដូចជាសមាជិកនៃរដ្ឋគឺប្រជាពលរដ្ឋហ្នឹងអញ្ចឹងកាលណាដែលគេតែងតាំងឲ្យយើងជាព្រះគ្រូចៅអធិការនេះមិនមែនគេតែងតាំងយើងឲ្យផ្ដាច់ខ្លួនមកសោយរាជតែឯងអីទេគឺថាគេឲ្យនៅសេចក្តីទុកចិត្តដើម្បីនឹងយើងងាយស្រួលក្នុងការសហការការងារជាមួយនឹងព្រះមន្ត្រីសង្ឃព្រោះកន្លងមកដែលកើតជាអតិកលតាមដាលវត្តផ្សេងផ្សេងគឺភាកច្រើនព្រះចៅអធិការឬក៏អាចារ្យគណៈកម្មការមិនសូវជាសហការគ្នាជាមួយនឹងព្រះមន្ត្រីសង្ឃឬក៏ថាបានសហការហើយប៉ុន្តែមិនចិត្តស្និទ្ធជាមួយនឹងអាជ្ញាធរដែនដីរឿងទាំងពីរយ៉ាងនេះខុសមកខាងត្រូវមកខាងក៏មិនងាយស្រួលដែរដោយជាកិច្ចការងារកសាងឥឡូវនេះគឺថាដល់វគ្គកសាងព្រះវិហារហើយព្រះវិហារនេះពេលដែលកសាងមិនមែនគ្រាន់តែថាយើងនឹកឃើញកសាងយើងធ្វើទៅឯណាក៏ត្រូវការសុំច្បាប់អនុញ្ញាតហើយទន្ទឹមនឹងនេះសោតច្បាប់អនុញ្ញាតមិនមែនសញ្ញេឬក៏ឡាយប្រហោះលេខាចុះហត្ថលេខាតែជាមួយនឹងព្រះមន្ត្រីសង្ឃទេគឺថាត្រូវមានហត្ថលេខានិងត្រារបស់មេភូមិមេឃុំមេស្រុករហូតដល់មេខេត្តមន្ទីរពាក់ព័ន្ធនេះជាដើមដើម្បីបញ្ជូនទៅក្រសួងសម្រាប់អនុញ្ញាតចេញជាសេចក្តីសម្រេចឲ្យបានកសាងព្រះវិហារថ្មីអីជាដើមអញ្ចឹងគឺថារាជបដោសិនឹងត្បិតតែយើងដែលជាសំណាក់ក្នុងសាសនានេះស្ថិតនៅក្នុងដីដែលរួចពុនក៏ពិតមែនប៉ុន្តែយើងមិនមែនផ្ដាច់ខ្លួនពីរដ្ឋទេ ក៏មិនមែនជាសមាជិកដែលឯករាជ្យដែរក៏មិនមែនជាស្ថាប័នដែលឯករាជ្យដាច់ដទៃអំពីរដ្ឋដែរគឺស្ថិតក្នុងចំណុះនៃរដ្ឋទាំងមូលអញ្ចឹងហើយរាល់ការសម្រេចចិត្តឬក៏ការធ្វើការងារអីណានីមួយក៏បីប្រគុណណាគុណម្ចាស់លៃយ៉ាងម៉េចសហការឲ្យចិត្តស្និទ្ធជាមួយនឹងព្រះមន្ត្រីសង្ឃជាពិសេសព្រះមន្ត្រីសង្ឃស្រុកដែលព្រះអង្គមានប្រវត្តិមានក្នុងវេលាឱកាសនេះស្រេចគឺថាជាឪជាម៉ែជាច្រមុះជាតិចនឹងហើយបុរាណថាកុំអាងអាងអ្នកស្រុកឲ្យឆ្ងាយមានការអាសន្នអន់ក្រមួយឆ្នាំគេមក10ដងអីមិនគ្រាន់បើទេចំណែកដាយឯងឪពុកឯងគឺថានៅជាមួយព្រឹកល្ងាចអញ្ចឹងថ្មីត្បិតតែមិនមែនកើតក៏ពិតមែនហើយប៉ុន្តែព្រះគ្រូអនុគុណព្រះមេគុណក៏ដូចជាព្រះសហការីអនុគុណព្រះសហការីគុណខេត្តជាដើមគឺថាជាឪពុកជាម្ដាយជាអ្នកឲ្យសុខឲ្យទុក្ខដល់យើងព្រោះពាក្យថាជាអ្នកមើលការខុសត្រូវនេះគឺជាអ្នកត្រួតទាំងការខុសនិងត្រួតទាំងការត្រូវត្រួតក្នុងទីនេះមិនមែនត្រួតបង្ខាំងមិនបិទសិទ្ធិបិទសេរីអីទេគឺថាត្រួតបើសិនជាត្រូវក៏សូមឲ្យត្រឹមត្រូវស្ថិតនៅក្នុងច្បាប់តែបើសិនជាខុសក៏នឹងរកវិធីសាស្ត្រក្នុងការដោះស្រាយកែលម្អអញ្ចឹងក្នុងនាមយើងជាព្រះគ្រូចៅអធិការដែលនឹងត្រូវបានតែងតាំងនេះគឺថាគប្បីយ៉ាងម៉េចប្រគុណម្ចាស់មានសេចក្តីចិត្តស្និទ្ធនៅក្នុងមូលដ្ឋានដែលយើងកំពុងតែកាន់កាប់ហើយឥឡូវនេះព្រះអង្គបានទទួលភារៈជាអ្នកគ្រប់គ្រងវត្តនេះហើយតាមតំណែងមកនឹងគឺថាមានផ្ទៃដីដែលត្រូវទទួលខុសត្រូវនឹងធំណាស់ដែលធំអញ្ចឹងមិនមែនជារឿងគួរអទេជារឿងគួរបារម្ភទៅវិញទេព្រោះថាកាន់តែធំគឺថាកាន់តែពិបាកព្រោះថាពេលខ្លះត្រឹមតែ100ម៉ែត្រ4ជ្រុងនឹងយើងពិបាកក្នុងការគ្រប់គ្រងមើលថែទៅហើយចុះទម្រាំមានច្រើនរហូតដល់ពាន់ហើយយ៉ាងអញ្ចឹងទៀតគឺថាគប្បីយើងប្រើនៅគំនិតបញ្ញានឹងឲ្យត្រឹមត្រូវណាដើម្បីជួយមើលការខុសត្រូវធានាឲ្យបាននៅការថែរក្សាតាំងពីសម្បត្តិធម្មជាតិព្រៃភ្នំក្រំថ្មសត្វដែលគ្នាមកផ្ញើជីវិតអាយុសង្ខារអីជាមួយនឹងណាយើងនឹងហើយប្រគុណម្ចាស់គិតមើលទៅដើមឈើក្នុងទំហំដី2000ហិកតានេះគឺថាមិនមែនតែសត្វទេដែលមកផ្ញើខ្លួនរស់នៅជាមួយនឹងប្រគុណម្ចាស់សូម្បីតែរុក្ខទេវតាឬក៏តាភូមិទេវតាហ្នឹងក៏មកផ្ញើខ្លួនជាមួយនឹងយើងដែរហើយបើសិនជាយើងបានទទួលជាព្រះចៅអធិក្រាហើយយើងមិនមែនមើលការខុសត្រូវតែប៉ុណ្្នឹងអីសំបីតែគ្នាដែលជាទេវតារុក្ខទេវតារក្ខទេវតាដែលនៅរក្សាតាមចន្លោះភ្នំតាមព្រៃស្បាតឬក៏ដើមឈើធំព្រៃស្រោងអីទាំងអស់នេះសុទ្ធតែផ្ញើខ្លួនផ្ញើវាសនានិងប្រគុណម្ចាស់ដែរឧទាហរណ៍ថាក្នុងដីអំណាចរបស់គុណម្ចាស់ដែលមានទំហំដីវត្តដល់ទៅ2000ហិកតានេះគឺថាប្រគុណម្ចាស់ជាអត់ឲ្យគេកាត់ដើមឈើណាគេកាត់ដើមឈើហ្នឹងមកតែក្នុងដើមឈើហ្នឹងមានរុក្ខទេវតានៅអាស្រ័យក្នុងហ្នឹងប្រគុណម្ចាស់ចង្អុលឲ្យគេកាត់គឺថាគេកាត់អញ្ចឹងតែហ្មងចង្អុលឲ្យគ្រឿងចាក់កាយគឺថាគេកាយអញ្ចឹងតែហ្មងមានតាណាហ៊ានប្រកែកប៉ុណ្ណឹងក្រោមអំណាចក្នុងការមើលថែរបស់យើងអញ្ចឹងបើតែយើងថែរក្សាឲ្យគង់វង្សរុក្ខទេវតារក្ខទេវតាហ្នឹងក៏គាត់បានទីលំនៅនៅទៅតែបើយើងដកចេញឬក៏ថាកាត់ចេញដោយប្រការណាទេអ្នកទាំងអស់នោះក៏ខ្វះខាតក្នុងការរកទីតាំងនៅថ្មីអញ្ចឹងទៅព្រោះតែអ្នកទាំងអស់នោះអាស្រ័យនៅយើងដែរអាស្រ័យនៅយើងដែរអញ្ចឹងបានប្រគុណម្ចាស់មានទំនួលខុសត្រូវអញ្ចឹងលៃយ៉ាងម៉េចសូមគ្រប់គ្រងដោយព្រហ្មវិហារធម៌ហើយត្រូវធ្វើខ្លួនឲ្យទៀបបុរាណលោកតាអង្គុយទៀបមើលបានឆ្ងាយណាតែឡើយងើយងើយងើយពេកមើលមិនឃើញអីទេអញ្ចឹងបានឲ្យសុខចិត្តដាក់ខ្លួនឲ្យទៀបស្គាល់ត្រជាក់ស្គាល់ក្តៅអញ្ចឹងបើយើងមិនបានធ្វើខ្លួនឲ្យទៀបឲ្យដល់នៃប្រភពបញ្ហានៃឫសគល់អីទេគឺថាយើងមើលមិនឃើញនៅដើមចងដែលជាបញ្ហាទេព្រោះថាសប្តាហ៍ថ្ងៃមិនមែនតែរាជរដ្ឋាភិបាលទេដែលមានបញ្ហាចោទនោះសូម្បីតែគណៈសង្ឃនាយក ឬក៏ថាមន្ត្រីសង្ឃតាមខេត្តតាមស្រុកនីមួយៗនេះក៏សម្បូរទៅដោយអធិករក្នុងការដោះស្រាយដែរហើយអធិករនេះកើតឡើងព្រោះអ្វីអធិករកើតឡើងភាគច្រើនព្រោះអាស្រ័យការមិនយោគយល់គ្នានិងការដែលមិនសហការគ្នានឹងឯងជាពិសេសគណៈកម្មការអាចារ្យជាមួយនឹងព្រះសង្ឃដោយភាគច្រើនគឺថាច្រើនតែមានចំនួនកាលដែលយើងមិនទាន់មានច្បាប់មានសេចក្តីប្រកាសអីត្រឹមត្រូវសារាចរណែនាំអីត្រឹមត្រូវហ្នឹងគឺថាច្រើនតែមានចំនួនតាមដាលវត្តអារាមដោយសារតែបំពេញតួនាទីអីជាដើមនៅតួយ៉ាងគឺថាអាចារ្យគណៈកម្មការគាត់ក្រោយពីទទួលបានការសន្មត់តែងតាំងទៅជាព្រះគ្រូចៅអធិការហើយបានប្រកាសតែងតាំងទទួលស្គាល់ថាជាអាចារ្យគណៈកម្មការអីហើយច្រើនតែច្រឡំថាខ្លួនជាអ្នកត្រួតត្រាវត្តហើយប្រកាន់អំណាចរៀងខ្លួនទៅក៏កើតជាចំនួនបច្ចេកអធិការដែលបញ្ជាក់នៅក្នុងព្រះរាជសង្ឃប្រកាសឬក៏ប្រកាសនីយបត្រតែងតាំងនោះគឺថាឲ្យជាអ្នករំងាប់នៅអធិករបានន័យថាពាក្យនេះមិនដែលចោលទេមើលក្នុងសេចក្តីប្រកាសឲ្យជាអ្នករំងាប់នៅអធិករដែលកើតក្នុងវត្តបានន័យថាយើងមិនមែនជាចវាយនាយទៅក្នុងវត្តតែម្យ៉ាងទេប៉ុន្តែយើងជាអ្នករងាប់នៅអធិករគឺបញ្ហាតូចធំដែលមានក្នុងវត្តហើយបើចង់ឲ្យបញ្ហានឹងកុំធំត្រូវតែឆាប់រងាប់ពីតូចពីតូចហើយចំណែកអាចារ្យវិញគឺថាមានភារៈជាអ្នកដឹកនាំពុទ្ធបរិស័ទប្រព្រឹត្តឬក៏ប្រារព្ធនៅពិធីផ្សេងផ្សេងទៅតាមប្រពៃណីទំនៀមទម្លាប់ចំណែកគណៈកម្មការជាសេនាធិការដែលត្រូវជួយព្រះចៅអធិការឬក៏ព្រះគ្រូសូត្រស្ដាំឆ្វេងក្នុងការពិនិត្យសាងសង់នៅរាល់សមិទ្ធផលក្នុងវត្តឲ្យប្រកបបានដោយប្រសិទ្ធភាពនេះតួនាទីគឺមានតាមលំដាប់អញ្ចឹងប៉ុន្តែដល់តែយើងមិនបានស្គាល់នៅតួនាទីដែលជារបស់ខ្លួនក៏ច្រើនតែតាំងតម្កុំតម្កើងខ្លួនទៅជាអ្នកត្រួតត្រាវត្តជាអ្នកមើលការខុសត្រូវជាអ្នកចាត់ចែងវត្តទៅរហូតដល់កើតជាមានចំនួនអីចឹងគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏បីជ្រាបថាអញ្ចេះបើសូមបីតែគ្នាយើងក៏ឆ្លោះគ្នាបាត់ទៅហើយនោះតើទៅសង្ឃឹមអ្នកក្រៅឯណាដែលគេមកជួយយើងនោះអញ្ចឹងបើចង់ឲ្យអ្នកក្រៅគេចូលមកជួយយើងលុះត្រាតែយើងខាងក្នុងនេះធ្វើជាទឹកមួយដ៏ត្រជាក់បានត្រីលោតពីអន្លង់ផ្សេងផ្សេងមករួមរស់ជាមួយបើគ្រាន់តែទឹកមួយថ្លុកប៉ុណ្ណឹងត្រីមានប្រហែលមិនដល់20ក្បាលផងហើយរស់នៅមិនសុខប៉ុន្តែហើយដល់ត្រីក្នុងលងផ្សេងផ្សេងណានឹងហក់មកនៅជាមួយនឹងហក់មកផ្ញើវាសនាជាមួយនឹងហក់មកផ្ញើសេចក្តីទុកចិត្តជាមួយអញ្ចឹងយ៉ាងណាមិញវត្តអារាមក៏អញ្ចឹងដែរបើលោកម្ចាស់ចង់ឲ្យវត្តអារាមនេះមានភាពត្រជាក់ត្រជុំចម្រុងចម្រើនរុងរឿងនោះគឺថាស្គាប់បីលោកម្ចាស់លៃយ៉ាងម៉េចឲ្យវត្តមាននៅសាមគ្គីធម៌ប្រកបដោយសេចក្តីរួបរួមសេចក្តីប្រណិប័តភាពស្មោះត្រង់និងកត្តាអនុគ្រោះជាចាំបាច់ដើម្បីជាប្រយោជន៍ដល់ខ្លួនយើងផ្ទាល់ជាបឋមប្រធានបើកាលណាខ្លួនយើងឬក៏សមាជិកដែលនៅក្បែរយើងជាមនុស្សមាននៅសេចក្តីសុខតាមរយៈផ្លូវកាយនិងចិត្តហើយនោះអ្នកដទៃចូលមកក៏វានឹងកើតជាសេចក្តីសុខធំទៅធំទៅប៉ុន្តែបើសូម្បីតែខ្លួនឯងនិងអ្នកជុំវិញមិនមានសេចក្តីសុខទៅហើយនោះអញ្ចឹងអ្នកដទៃដែលចូលមកនឹងបង្កើតឲ្យទៅជាភាពក្តៅក្រហាយកាន់តែធំឡើងធំឡើងកុំគិតថាគ្នាច្រើនយើងសប្បាយអនោះមិនត្រូវទេព្រោះថាបើត្រូវផ្ដើមពីត្រូវម្នាក់អញ្ចឹងអ្នកដែលចូលមកតាមមេគាហ្នឹងក៏នឹងត្រឹមត្រូវច្រើនឡើងច្រើនឡើងច្រើនឡើងប៉ុន្តែបើអ្នកផ្ដើមតែម្នាក់ខុសអញ្ចឹងអ្នកដែលចូលមកដើរតាមមេគានេះនឹងខុសច្រើនឡើងច្រើនឡើងច្រើនឡើងដូចគ្នាអញ្ចឹងមិនមែនតែគ្នាច្រើនសឹកតែថាយើងគប្បីសប្បាយរីករាយត្រេកអរអីក្នុងនោះទេហើយមិនមែនតែគ្នាតិចសឹកតែមិនល្អនោះដែរ រឿងទាំងអស់មិនថាតិចឬច្រើនមិនថាយប់ឬថ្ងៃងងឹតឬភ្លឺទេតែងតែមានផលវិជ្ជមាននិងអវិជ្ជមានរបស់រឿងនឹងហេតុនោះមួយមួយព្រះអាទិត្យរះឡើងចែងចាំងល្អមានកម្ដៅថ្ងៃបែបនេះបើប៉ះអ្នកដែលគេហាលសណ្ដែកហាលស្រូវឬក៏ហាលសម្លៀកបំពាក់អីផ្សេងគេរមែងពោលថាថ្ងៃនេះល្អណាស់ប៉ុន្តែបើសិនជាសម្រាប់អ្នកដែលកំពុងដើរកាត់នៅកម្ដៅថ្ងៃហើយមានភាពស្រេកលើទឹកហេវហត់អស់កម្លាំងជាដើមរមែងត្អូញត្អែថាថ្ងៃនេះមានសភាពក្តៅខ្លាំងណាស់ថាថ្ងៃមានសភាពយ៉ាងនេះចំណែកពេលគ្មានថ្ងៃវិញពេលដែលមេឃចាប់ដើមសន្ទុំមានភ្លៀងអ្នកដែលប្រកបស្រូវស្រែដំណាំដាំដុះត្រូវការទឹកភ្លៀងរមែងត្រេកអរថាមេឃនេះអំណោយផលណាស់ភ្លៀងល្អណាស់ប៉ុន្តែចំណែកអ្នកដែលត្រូវធ្វើដំណើរប្រកបដោយឯកសណ្ឋានប៉ុន្តែមិនមានទីបិទបាំងនោះរមែងទាំងអូនទាំងឯងថាមេឃនេះហេតុអ្វីភ្លៀងយូរម្លេះហេតុអ្វីមិនស្រឡះសោះហេតុអ្វីគ្មានថ្ងៃរះជាដើមថាមេឃភ្លៀងវាមានសភាពយ៉ាងហ្នឹងទៅចុះប៉ុន្តែពេលយប់វិញពេលដែលយប់ក្នុងរនោចអន្តកាលអ្នកដែលសាសងផ្ដោះផ្ដងស្នេហាគ្នារមែងមិនឃើញនៅពន្លឺព្រះច័ន្ទហើយក៏ទាំងអូនទាំងឯថាហេតុអ្វីក៏គ្មានប្រច័នសម្រាប់គយគុណសាសងជាដើមប៉ុន្តែបើត្រឡប់ជាចំខ្នើតថ្ងៃដែលច័ន្ទភ្លឺល្អវិញចោលលួចមន់រមែងទាំងអូនទាំងឯថាលោកខែភ្លឺម្លេះពិបាកក្នុងការទៅលួចមន់អញ្ចឹងគឺថារាល់រឿងដែលកើតឡើងក្នុងលោកកើតមករមែងមានគូជាវិជ្ជមាននិងអវិជ្ជមានមកជាប់គ្នាអញ្ចឹងរឿងរ៉ាវដែលយើងត្រូវគោរពចំពោះជីវិតប្រចាំថ្ងៃមិនថាជីវិតជាកុហកជីវិតជាបព្វជិតឬក៏ថាជាមន្ត្រីសង្ឃមន្ត្រីរាជការអាណាព្យានុរាស្ត្រឬក៏ថាភិក្ខុសាមណេរអីធម្មតានោះទេគឺថាមិនមែនមានភាពលំបាករៀងរៀងខ្លួនជួនកាលសាមណេរកាលខ្លួននៅជាសាមណេរមិនមែនទាំងអូនទាំងឯងថាអាត្មាមិនមាននៅលៀបដែលកើតឡើងអំពីបច្ច័យទាំងឡាយ4ចង់បរិភោគនៅកលិនភេសជ្ជៈឬក៏ប្រើប្រាស់នៅជីវរឬក៏ប្រើប្រាស់នៅសម្ភារៈណាដែលកើតឡើងអំពីអតិរេកលៀបក្នុងបច្ច័យ4មានការខ្វះខាតឲ្យទៅចិត្តចំណែនជាមួយនឹងព្រះចៅអធិការថាលោកបរិបូរដោយបច្ច័យទាំងឡាយ4ប៉ុន្តែពេលដែលសាមណេរដដែលហ្នឹងវិវត្តទៅរហូតបានទទួលតំណែងជាព្រះចៅអធិការលៀបជាអតិរេកលៀបដែលកើតឡើងពីបច្ច័យទាំងឡាយ4រមែងសម្បូរដល់ភិក្ខុរូបនោះប៉ុន្តែដោយកតាបកិច្ចរវល់គ្មានពេលប្រើប្រាស់ក្នុងបច្ច័យទាំងឡាយ4នោះអញ្ចឹងទើបនឹកឃើញថាបើសិនជាប្រើជីវិតជាសាមណេរថ្មីត្បិតតែមិនសូវសម្បូរនៅអតិរេកលៀបក៏ពិតមែនប៉ុន្តែមានឱកាសក្នុងការប្រើប្រាស់ក្នុងការទទួលដោយតណ្ហិភាពមិនចាំបាច់ត្រូវទទួលនៅភារៈច្រើនបែបច្រើនយ៉ាងរហូតដល់គ្មានពេលប្រើប្រាស់អីទៅទៀតដែរអញ្ចឹងតែលើលោកនេះយប់នឹងថ្ងៃមាននឹងក្រខ្មៅនឹងសឬក៏ថារឿងទាំងឡាយក្នុងលោកនេះសិតតែមានគូជាវិបត្តិនិងគូជាផលរំខាននិងផលដែលជាអំណោយគូគ្នាអញ្ចឹងតែមកយើងមិនអាចចងចាំឬតែរងចាំរឿងលើលោកហ្នឹងសង្ឃឹមតែរឿងហ្នឹងនឹងគ្រាន់បើតែរឿងហ្នឹងអត់មានរឿងជាក្តៅក្រហាយអីក៏តែអត់ទេអញ្ចឹងរឿងក្តៅក្រហាយរឿងណែចោកសៅនិងរឿងត្រេកអរក៏តែកើតមកគូគូគ្នាអញ្ចឹងមកកាលណាតែយើងមានទំហំតូចយើងលើកបានរបស់ស្រាលស្រាលពេលណាយើងមានទម្ងន់ធ្ងន់ក៏តែយើងលើករបស់ធ្ងន់ធ្ងន់អញ្ចឹងដែរឧទាហរណ៍ថាដូចជាយើងនៅអាយុ7ឆ្នាំអញ្ចឹងចុះគេមិនដែលប្រើយើងឲ្យទៅធ្វើការធ្ងន់ធ្ងន់ទេគេឲ្យលើកយ៉ាងច្រើនកមួយកំប៉ុងពីរកំប៉ុងអីប៉ុណ្ណឹងឬតែ1គីឡូអីប៉ុណ្ណឹងយួរប៉ុណ្ណឹងទៅហើយយើងតំអូនតំឯថាធ្ងន់ណាស់ប៉ុន្តែក្នុងចំណោមមនុស្សក្មេងដែលមានអាយុ7ឆ្នាំនិង100នាក់ហើយមានមនុស្សធំម្នាក់ដែលជាមជ្ឈិមអ្វីតើគេនឹងឲ្យយួរអង្គ1គីឡូ2គីឡូនឹងអីទេគឺថាច្បាស់ណាស់គេត្រូវតែឲ្យយួរអង្គធំជាងនឹងច្រើនជាងនឹងហើយក្មេងដែលមានវ័យត្រឹម7ឆ្នាំហើយយួរអង្គ1គីឡូ2គីឡូស្រែកថាលំបាកតែមិនបាន ដឹងពីផលលំបាកមនុស្សដែលមានមជ្ឈិមវ័យហើយយូរអង្គរហូតដល់30 40គីឡូតែធ្ងន់ជាងទម្ងន់អង្គ1គីឡូ2គីឡូរបស់ខ្លួនហ្នឹងទេអញ្ចឹងគឺថារឿងទាំងអស់ហ្នឹងមនុស្សចង់បញ្ចប់កាលតូចចង់ធំពេលធំហើយចង់មកតូចឬក៏ថាពេលមានចង់ក្រពេលក្រចង់ប្រើជីវិតឲ្យមានឬក៏ថាយ៉ាងម៉េចគឺថាមនុស្សមានចិត្តមិននឹងថឹងមិននឹងណោប៉ុន្តែបើមានចិត្តបែបនោះហើយមិននឹងថឹងបែបនេះសួរថាជាប្រយោជន៍ទេប្រយោជន៍មិនមានទេតែអ្វីដែលយើងគប្បីលៃឲ្យសំខាន់ហ្នឹងគឺថាចេះអប់រំទូមាននិងគ្រប់គ្រងនៅស្ថានភាពដោយយកចិត្តទុកដាក់ការគ្រប់គ្រងស្ថានភាពដោយយកចិត្តទុកដាក់នេះរមែងជាប្រយោជន៍ហើយរមែងជាសេចក្តីសុខហើយក៏រមែងជាសេចក្តីចម្រើនដែរព្រោះមនុស្សដែលមានសេចក្តីម៉ត់ចត់និងម៉ាត់ឆាត់ប្រកាន់ភ្ជាប់បែបនេះរមែងធ្វើរឿងមិនខុសកាលណាបុគ្គលធ្វើរឿងមិនខុសហើយរមែងមិនសូវនឹងមានភាពសោកសៅកាលណាភាពសោកសៅមិនមានហើយចិត្តក៏ជ្រះស្រឡះល្អទ្វារនៃសុគតិក៏នឹងបើកប៉ុន្តែបើមនុស្សប្រព្រឹត្តរឿងខុសច្រើនអកុសលកម្មដែលកើតឡើងពីរឿងខុសនោះមានច្រើនបែបច្រើនយ៉ាងសេចក្តីសោកសៅសម្រោកសម្រែងក៏មានច្រើនកាលណាសេចក្តីសោកសៅសម្រោកសម្រែងមានច្រើនទោសនៃអបាយភូមិក៏បើកទ្វារសម្រាប់បុគ្គលពួកនោះដូចគ្នាអញ្ចឹងមនុស្សដែលទៅអបាយភូមិមិនមែនមនុស្សធ្វើបុណ្យច្រើនឬធ្វើបាបច្រើនអីតែមួយយ៉ាងទេមនុស្សដែលទៅអបាយភូមិគឺថាជាមនុស្សដែលមានចិត្តសោកសៅច្រើនមានចិត្តសៅមងច្រើនមានមន្ទិលក្នុងចិត្តច្រើននឹងហើយជាផ្លូវដែលដំណើរទៅអបាយភូមិនោះដូចជាពនាងមលកាបានថ្វាយទានចំពោះព្រះអរិយបុគ្គលផងបានថ្វាយទានចំពោះព្រះសម្មាសម្ពុទ្ធផងប៉ុន្តែពេលស្លាប់ទៅភ្លាមនៅតែចុះនរកព្រោះអាស្រ័យអីព្រោះអាស្រ័យចិត្តសោកសៅជាកតាចិត្តចង្រោកសម្រែងជាកតាចុងក្រោយហើយបុគ្គលពួកខ្លះបានធ្វើបាបកម្មដ៏ច្រើនប៉ុន្តែទៀបនឹងមរណាទៅបានទទួលការអប់រំចិត្តចិត្តមិនមានសេចក្តីសោកសៅចិត្តមិនមានសេចក្តីភ័យខ្លាចតក់ស្លុតនិងសោកស្ដាយជាមួយរឿងទង្វើដែលបានធ្វើចិត្តជ្រះស្រឡះល្អហើយក៏មានតែកើតក្នុងឋានសួគ៌ទេវលោកក៏តែមានអញ្ចឹងគឺថាដែលពោលមកខាងដើមនេះមិនមែនចង់ឲ្យបញ្ជាក់ថាយើងមិនបាច់ធ្វើបុណ្យអីទេមិនបាច់ធ្វើបាបអីទេគ្រាន់តែធ្វើចិត្តកុំឲ្យសោកសៅទៅបានដល់កម្មដ្ឋានសួគ៌មិនមែនមានន័យយ៉ាងទេចង់បញ្ជាក់ថាទង្វើដែលយើងធ្វើប្រចាំថ្ងៃនេះហើយដែលជាកត្តាជំរុញផ្លូវចិត្តរបស់យើងឲ្យសោកសៅឬរីករាយកាលណាបើយើងក្នុងជីវិតប្រចាំថ្ងៃប្រព្រឹត្តរឿងដែលត្រូវដែលជាសមាជីវៈដែលជាសមាវិយាមៈឬក៏ជាសមាកមន្តៈជាដើមនោះគឺថាកាលណាដែលយើងប្រព្រឹត្តត្រូវដោយកាយវិចារនិងចិត្តនេះកាលណារឿងដែលជារឿងត្រឹមត្រូវនឹងមានបណ្ដើមកភាពសោកសៅឬមិនមានកើតឡើងដល់យើងទេប៉ុន្តែបើយើងសន្សំរឿងដែលជាទោសរឿងដែលជាកំហុសនោះរឿងទាំងអស់នោះវានឹងបង្កើនភាពសោកសៅសម្រាប់សម្រែងឲ្យដល់យើងតមទាប់ឥតឈប់ឈរហើយផលរបស់ភាពសោកសៅមានអបាយភូមិជាប្រធានផលនៃសេចក្តីសោមនស្សក្នុងអារម្មណ៍ទាំងឡាយចំពោះរមែងមាននៅសុគតិសួគ៌ជាប្រធាននឹងតាំងនៅដោយបញ្ចរាងកាយគ្រប់អវយវៈនៅឡើយក៏មាននឹងគឺថារឿងទាំងអស់លើលោកនឹងមិនមែនស្ថិតនៅលើចង់ហើយគ្រាន់តែចង់មួយយ៉ាងហើយបានទេបើគ្មានអ្វីគ្រាន់តែតែចង់ហើយបានគឺមិនមានព្រោះតែអ្វីគ្រប់យ៉ាងសឹកតែជាការសិសៈវិចិត្ររបស់កម្មយ៉ាងពិតប្រាកដកម្មគឺទង្វើដែលយើងបានធ្វើប្រចាំថ្ងៃហ្នឹងនឹងផ្សំពីផលនៃទង្វើដែលយើងបានធ្វើមកក្នុងកាលកន្លងដោយតែខ្ញុំកណ្ដាលម្ចាស់អញ្ចឹងខ្ញុំកណ្ដាលម្ចាស់ពីដើមមកមិនជាអ្នកមានអធិស្រ័យសម្ដែងធម៌អីទេគឺថាមិនចង់រុញរាក្នុងការសម្ដែងពេញតែអធិស្រ័យក្នុងការនៅស្ងាត់ដេកស្ងាត់ដើរស្ងាត់អង្គុយស្ងាត់ឬក៏សងំស្ងាត់មិនជាពេញអធិស្រ័យក្នុងការរស់នៅចំណោមមនុស្សនិគមឬក៏ថាពេញអធិស្រ័យក្នុងការគៀងគរនៅបរិស័ទដោយធម៌វិសេសទេសនាឬថាដោយប្រយោគកថាណាណានោះគឺថាពីដើមមកមិនជាមានអធិស្រ័យបែបនោះទេប៉ុន្តែសពថ្ងៃដោយ ការប្រែប្រួលដោយហេតុនិងបច្ច័យធ្វើខ្ញុំកណាខ្ញុំមិនជាអ្នកពេញអធិស្ឋានក្នុងការរស់នៅចំណោមមនុស្សតែត្រូវរស់នៅក្នុងចំណោមមនុស្សជាអ្នកមិនពេញអធិស្ឋានក្នុងការកាត់ដើរកាត់នៅវងមនុស្សតែតែបែរជាត្រឡប់មកត្រូវដើរឆ្លងកាត់នៃវងមនុស្សចេញពីវិស័យមនុស្សដែលមានការរុញរាក្នុងការសម្ដែងនៅព្រះធម៌បែរជាទទួលភារៈជាអ្នកដែលត្រូវសម្ដែងព្រះធម៌ទៅវិញលោកទាំងឡាយឃើញទេហេតុយ៉ាងនេះមិនបានតាមយើងចង់ទេគឺអាស្រ័យការសិស្សៈការវិចិត្ររបស់ទង្វើដែលធ្លាប់សាងហើយឲ្យផលមកព្រោះហេតុដូចម្ដេចទៅទើបខ្ញុំកណ្ដាលខ្ញុំមានអធិស្ឋានរុញរាក្នុងការសម្ដែងធម៌លោកទាំងឡាយត្រូវជ្រាបថាការសម្ដែងនៅធម៌វិសេសទេសនាប្រែថាជាការអប់រំទូមានដល់បរិស័ទពេលអប់រំទូមាននេះទោះយើងធ្វើហើយក៏ដោយមិនធ្លាប់ធ្វើហើយក៏ដោយយើងល្អបរិសុទ្ធហើយក៏ដោយយើងមិនទាន់ល្អបរិសុទ្ធហើយក៏ដោយក៏ការទូមានរបស់យើងនេះដាច់ខាតត្រូវតែយកពាក្យអប់រំល្អល្អយកមកលើកដើម្បីប្រកាសសម្ដែងចុះបើលើកយកពាក្យល្អមកប្រកាសសម្ដែងសោះហេតុដូចម្ដេចទើបរុញរាហេតុដែលរុញរានោះព្រោះថាធម្មតាកាលណាប្រកាសសម្ដែងទៅហើយនៅព្រះធម៌ក្តីព្រះវិន័យក្តីព្រះសូត្រក្តីព្រះអភិធម្មក្តីកាលណាប្រកាសទៅចំពោះជនពួកបុគ្គលដែលជ្រះថ្លាហើយខ្វះបញ្ញាគ្រប់គ្រាន់នោះនឹងធ្វើឲ្យកើតទៅជារឿងផ្សេងប៉ុន្តែបើប្រកាសទៅហើយចំពោះបុគ្គលដែលមិនមែនជាអ្នកជ្រះថ្លាវិញនោះនឹងរឹងរិតកើតទៅជារឿងផ្សេងជាពិសេសគឺអតិកោក្នុងសាសនានឹងឯងធម្មតាសត្វលោកនេះមិនបានប្រកាន់យកនៅលទ្ធិសាសនាដោយគ្រប់ជ្រុងជ្រោយនោះទេប៉ុន្តែច្រើនតែយកទស្សនៈដែលជាគំនិតផ្ទាល់ខ្លួនឬក៏ការគិតផ្ទាល់ខ្លួនបូកផ្សំជាមួយនឹងភាពប្រាថ្នានៅលៀបសក្ការៈខ្លះឬក៏មានភាពច្រណែនហួងហែងខ្លះបង្កើតឲ្យបានជាពួកជាក្រុមក្រោមមលុបសាសនាតែមួយដោយមិនព្រមស្ដាប់ហេតុនិងផលពិនិត្យមើលអំពីបច្ច័យជាពិសេសគុណទោសហេតុដែលកើតឡើងអាស្រ័យកម្មជាអ្នកសិស្សៈនឹងលើលោកនេះមនុស្សប្រកបដោយធម៌ច្រើនជាងមនុស្សប្រកបដោយទិដ្ឋិឬក៏មនុស្សដែលប្រកបដោយទិដ្ឋិឬប្រកបដោយធម៌ច្រើនជាងបានន័យថាមនុស្សដែលប្រកបដោយទិដ្ឋិច្រើនជាងមនុស្សដែលប្រកបដោយធម៌អញ្ចឹងហើយទិដ្ឋិនេះមិនប្រកាន់ខ្លួនទេទិដ្ឋិនេះវាចូលទៅជ្រាបនៅក្នុងបុគ្គលដែលមានវណ្ណៈអន់ថយវណ្ណៈមធ្យមវណ្ណៈខ្ពង់ខ្ពស់វាទៅស្ថិតនៅក្នុងសាមណៈជីព្រាមប្រសង់ធម្មាចារគ្រូអាចារ្យឬក៏ថាអ្នកឯណាទាំងអស់គឺថាច្រើនប្រកបដោយទិដ្ឋិជាជាងមាននៅធម៌ដោយសម្គាល់ថាគេមិនប្រសើរជាងខ្លួនព្រោះប្រព្រឹត្តនៅធម៌មិនសមដល់ខ្លួនគេមិនដូចខ្លួនគេខុសដោយសម្គាល់ត្រង់ដែលថាគេប្រណិប័តខុសអំពីខ្លួនជាដើមត្រង់នេះហើយដែលជាអ្នកប្រកាន់ដោយទិដ្ឋិទិដ្ឋិនេះប្រកាន់ដោយបើកចំហក៏មានប្រកាន់ដោយលាក់កំបាំងក៏មានអ្នកខ្លះបង្កើតនៅទិដ្ឋិរបស់ខ្លួនណាដើរទៅចាក់ទៅបញ្ជ្រាប គ្រប់ស្រទាប់វណ្ណៈដោយសំអាងថាការប្រណិប័តរបស់ខ្លួនល្អប្រសើរត្រឹមត្រូវទិដ្ឋិខ្លះមិនអាចបញ្ចេញមុខជាសាធារណៈបានប៉ុន្តែទៅបញ្ជ្រាបក្នុងទីស្ងាត់កំបាំងក៏បង្កើតឲ្យកើតជាពួកគណៈក្រុមយូរយូរទៅបង្កឲ្យមានភាពបែកបាក់រង្គោះរង្គើសម្រាប់ផ្ទៃក្នុងសាសនាជាដើមបញ្ហាជាតិក៏ដូចគ្នាកាលណាតែនិយាយទៅដល់ពាក្យថាស្នេហាជាតិតើមានបុគ្គលរូបណាដែលមិនប្រកាសថាខ្លួនជាអ្នកស្នេហាជាអ្នកស្រឡាញ់ប៉ុន្តែសួរថាការស្រឡាញ់របស់បុគ្គលនោះតិចជាងគ្នាឬច្រើនជាងគ្នាឬត្រង់កន្លែងនេះមិនសូវជាខុសគ្នាប៉ុន្មានទេប៉ុន្តែអ្វីដែលខុសគ្នានោះគឺទស្សនៈនិងទិដ្ឋិទៅវិញដែលធ្វើឲ្យមនុស្សភ័ន្តច្រឡំហើយបង្កើតនៅការខុសត្រូវវាស់ស្ទង់គ្នាតាមតែទិដ្ឋិយូរយូរលែងអីនឹងឲ្យប្រទេសជាតិនេះបែកបាក់ដូចគ្នាតាមពិតទៅក្បួនខ្នាតក្នុងសាសនាក៏មានសម្ដែងសពគ្រប់បែបយ៉ាងតែទាំងអស់ហ្នឹងគ្រាន់តែមនុស្សប្រកាន់ដោយទិដ្ឋិនិងទស្សនៈទេដែលលើកយកជ្រុងមួយមកគប់ជ្រុងមួយធ្វើឲ្យជ្រកក្នុងដំបូលតែមួយហើយរង្គើសរង្គើតែក្នុងផ្ទះខ្លួនឯងហ្នឹងកាលដែលជ្រកក្រោមដំបូលប្រទេសជាតិមួយហើយមាននៅទិដ្ឋិនិងទស្សនៈផ្សេងគ្នាផ្ទុយគ្នាក៏បង្កឲ្យកើតទៅជាសត្រូវជាមួយនឹងគ្នាបាននេះទាំងអស់នេះគឺដោយច្រើនទៅក្នុងសម័យបច្ចុប្បន្នកើតឡើងអំពីវិទ្យដែលសំណាក់មួយមួយចោទសួរគ្នាកើតឡើងអំពីទិដ្ឋិដែលសំណាក់មួយមួយប្រកាសសម្ដែងគ្នាឲ្យអ្នកដែលជ្រះថ្លានឹងខ្លួនបានស្ដាប់ហើយអ្នកដែលជ្រះថ្លានោះក៏ប្រកាន់មាំតាមពាក្យទូមានរបស់អាចារ្យរបស់ខ្លួនត្រង់នេះហើយដែលធ្វើឲ្យខ្ញុំមកកដាខ្ញុំតាំងតែពីដើមមកមិនមែនជាអ្នកពេញអធិស្ឋានក្នុងការសម្ដែងនៅព្រះធម៌ទេព្រោះខ្ញុំមកកដាឃើញពីហេតុដែលមិនគួរនឹងសម្ដែងក្នុងកាលជាបច្ចុប្បន្នព្រោះព្រះធម៌នេះត្រូវគ្នាដោយឧបនិស្ស័យមិនមែនសម្ដែងមួយគាថាហើយប្រារព្ធចំពោះមនុស្សក្នុងវត្តដាក់នេះទាំងមូលទេអញ្ចឹងហើយកាលសម្ដែងទៅត្រូវអធិស្ឋាននឹងបរិស័ទពួកនេះក៏ប្រកាសថានឹងខុសអធិស្ឋានចំពោះបរិស័ទពួកនោះមិនខានត្រង់នេះហើយដែលសត្វលោកមិនបានជាអ្នកប្រកាន់ធម៌ឲ្យមមមួនប្រែផ្ទុយទៅជាអ្នកប្រកាន់ទិដ្ឋិវិញបង្កឲ្យកើតទៅជាចំនួនសាសនាហើយចំនួនសាសនានេះមិនចំណេញអ្វីក្រៅពីការបែកបាក់ប្រទេសជាតិបែកបាក់កម្លាំងសាមគ្គីខ្មែរនិងខ្មែរបងនិងប្អូនកូននិងចៅមើលមុខគ្នាមិនត្រូវនោះទេនេះជារឿងដែលលោកទាំងឡាយគប្បីគិតដូចជាខ្ញុំបកណាខ្ញុំចាស់តែងតែប្រកាសសម្ដែងអញ្ចឹងទៅអ្នកដែលជ្រះថ្លាខ្ញុំបកណាដោយច្រើនទៅច្រើនតែជ្រុលហួសទៅជឿទៅលើអ្វីផ្សេងដែលមិនមែនជាទីពឹងជាប់លាប់ជាក់លាក់សម្រាប់ខ្លួនប៉ុន្តែអ្នកដែលមិនជ្រះថ្លាទៅក៏ស្ដាប់ភ័ន្តច្រឡំថាទៅជារឿងដែលអូសទាញបរិស័ទឲ្យស្ថិតនៅក្នុងផ្ទះដោយប្រការណាមួយចឹងទៅប៉ុន្តែកាលដែលប្រកាសសម្ដែងរបស់ខ្ញុំបកណាខ្ញុំគ្រាន់តែចង់ចង្អុលបង្ហាញពីការពិតនៃភាពពិតរបស់លោកនឹងឯងថាវាមានសភាពយ៉ាងនេះវាមានដំណើរយ៉ាងនោះព្រោះអាស្រ័យហេតុយ៉ាងនេះជាដើមប៉ុន្តែពេលដែលស្ដាប់ទៅបើមនុស្សជាប់ដោយទិដ្ឋិណាមួយហើយក៏ច្រើនតែអូសទាញឲ្យចូលទៅក្នុងទិដ្ឋិមួយនោះ ធ្វើឲ្យកើតទៅជាអតិកោផ្សេងផ្សេងជាដែរចឹងហើយទើបខ្ញុំកណ្ដាលខ្ញុំចេះតែប្រកាសថាដល់រដូវវស្សានេះគឺថាសុំសម្រាព្រោះឃើញទោសក៏កើតឡើងពីអត្តកោផ្សេងផ្សេងដែលនាំឲ្យទៅជាហេតុនាំឲ្យទៅជាបច្ច័យនៃការបែកបាក់ជាពិសេសក្នុងបុព្វហេតុជំនឿសាសនាជាដើមប៉ុន្តែដែលយើងទាំងឡាយព្រមឈប់នេះមិនមែនពោលថាយើងជាអ្នកប្រកាន់ខុសឬក៏ប្រណិប័តខុសអ្វីនោះទេប៉ុន្តែដើម្បីសម្រួលដល់ស្ថានភាពដែលគួរឲ្យស្ថិតនៅប្រសើរនិងស្ថានភាពដែលមិនគួរឲ្យស្ងប់រងាប់ទៅអាស្រ័យពេលវេលាហ្នឹងឯងលោកទាំងឡាយលើលោកនេះណាគ្មានអ្វីដែលបណ្ដោយពិសោធន៍ការពិតជាជាងពេលវេលានោះទេមានតែពេលវេលាទេដែលជាអ្នកបន្សោតបង្ហាញបើកកកាយឲ្យឃើញអំពីភាពពិតនិងភាពមិនពិតនៃលោកនេះដរាបណាថ្ងៃមិនទាន់លិចពេលវេលាដែលព្រះអាទិត្យមិនទាន់អស់ស្ដង់គត់នោះភាពពិតនៃភាពងងឹតអន្តកាលនឹងមិនមានប្រកបចំពោះសត្វលោកទេប៉ុន្តែដរាបណាព្រះអាទិត្យមិនទាន់រះឡើងអរុណមិនទាន់រះឡើងគឺភាពពិតនៃពន្លឺភ្លឺស្វាងក្នុងលោកនេះក៏មិនទាន់ជាក់ច្បាស់ចំពោះលោកដែរអញ្ចឹងហើយយើងសពថ្ងៃនេះមិនមែនកំពុងតែស្ថិតនៅក្នុងយុគអន្តកាលនោះទេប៉ុន្តែក៏មិនមែនតែកំពុងរស់នៅក្នុងភាពភ្លឺស្វាងដែរតែយើងស្ថិតនៅក្នុងចន្លោះនៃភាពភ្លឺស្វាងនិងភាពអន្តកាលភាពអន្តកាលហេតុដូចម្ដេចទើបពោលថាយើងមិនស្ថិតនៅក្នុងភាពអន្តកាលព្រោះដោយសារថាយើងនៅមានព្រះពុទ្ធសាសនានៅឡើយដែលជាសាសនាសម្រាប់ទូមានបំភ្លឺប៉ុន្តែបើដូច្នោះហេតុដូចម្ដេចទៅពោលថាយើងមិនស្ថិតនៅក្នុងភាពភ្លឺស្វាងព្រោះថាព្រះបរមគ្រូនៃយើងព្រះអង្គបរិនិព្វានបាត់ទៅហើយដោយសារតែព្រះបរមគ្រូនៃយើងបរិនិព្វានទៅដូច្នេះហើយទើបអស់អ្នកផ្ទៀងផ្ទាត់ដល់បរិស័ទឥឡូវសំណាក់គ្រូមួយមួយច្រើនតែទាយចិត្តព្រះបានន័យថាពោលសម្ដែងព្រះធម៌តាមតែខ្លួនចេះទៅហើយប្រកាសថានឹងហើយជាពុទ្ធដីកាព្រះអង្គសម្ដែងអញ្ចឹងព្រះអង្គសម្ដែងអញ្ចឹងទាំងដែលមិនច្បាស់ថាគោលបំណងនៃព្រះពុទ្ធអង្គសម្ដែងក្នុងកាលនោះតើព្រះអង្គមានពុទ្ធបំណងយ៉ាងដូចម្តេចផងនោះដូចជារឿងតិរច្ឆានវិជ្ជាអីជាដើមអញ្ចឹងទៅព្រះពុទ្ធអង្គប្រកាសសម្ដែងពីតិរច្ឆានវិជ្ជាក្នុងសម័យនោះពុទ្ធបំណងព្រោះហេតុយ៉ាងនេះដល់តែសត្វលោកសពថ្ងៃទាញឲ្យចូលគ្រប់រឿងហើយប្រកាន់ថានោះជាពុទ្ធបំណងថានោះជាពុទ្ធដីកាធ្វើឲ្យកើតជាចំនួនសាសនាភាពរ៉ាំរ៉ៃនៃការបែកបាក់រវាងជំនឿនិងជំនឿពុទ្ធសាសនាសពថ្ងៃមានច្រើនប្រទេសប៉ុន្តែបើចាប់ប្រទេសទាំងអស់នោះយកមកផ្ទៀងផ្ទាត់ថាប្រទេសមួយណាប្រណិប័តត្រឹមត្រូវរកអត់ឃើញទេព្រោះថាព្រះពុទ្ធសាសនានេះវេលាណាដែលចូលទៅតាំងនៅក្នុងប្រទេសណាគឺសម្របខ្លួនតាមរបៀបរបបរបស់ប្រទេសនោះអញ្ចឹងហើយប្រពៃណីជនជាតិធ្លាប់មានដូចម្ដេចពេលដែលព្រះពុទ្ធសាសនាចូលមកដល់ក៏បន្សាំខ្លួនបែបនោះទៅពុទ្ធសាសនាយើងមានភ្ជុំបិណ្ឌមានចូលឆ្នាំមានកឋិនហែអកកកៈពុទ្ធសាសនាប្រទេសខ្លះមានដែរកឋិនអីហ្នឹងតែអត់មានភ្ជុំបិណ្ឌអត់មានចូលឆ្នាំអីទេកឋិនអីមានដែរតែរបៀបរបបក៏មិនដូចគ្នារហូតដល់ប្រទេសខ្លះមានការប្រើប្រាស់ស្បង់ជីវរខុសគ្នាការប្រើប្រាស់បាតខុសគ្នា ទន្ទឹមនឹងនោះសោតសំបីតែព្រះពុទ្ធសាសនាស្ថិតក្នុងប្រទេសតែមួយហើយណោះក៏នៅតែបង្កើតជានិកាយ2ឬ3ប្រទេសខ្លះមានដល់9និកាយដូចជាភូមាអីពុទ្ធសាសនាមាន9និកាយថៃមាន3និកាយកម្ពុជាមាន2និកាយជាដើមស្រីលង្កាមាន4តាមនិកាយមួយមួយនោះទៀតសោតក៏ប្រកាន់ការប្រណិប័តคล้ายៗពីគ្នាទៅទៀតនេះជាបើចាប់ទាំងអស់គ្នាមកផ្ទៀងផ្ទាត់គឺថានិកាយមួយមួយទាញរកតែភាពត្រឹមត្រូវរៀងៗខ្លួនហើយក្នុងចំណោមនិកាយមួយនោះទៀតក៏បែងចែកជាបច្ចជាពួកជាក្រុមយកត្រូវរៀងៗខ្លួនដែរមានអ្នកណាដែលព្រមខុសនោះមានទេអត់ដោយសារតែគ្មានអ្នកព្រមខុសនឹងហើយទើបខ្ញុំបកណាខ្ញុំពោលថាមនុស្សសប្តាហ៍ថ្ងៃប្រកបដោយទិដ្ឋិច្រើនជាជាងប្រកបដោយធម៌ខ្លួនមិនចេះខុសចាប់ហើយតែប៉ុណ្ណេះនេះរឿងទាំងអស់ប្រកាសឡើងព្រោះទិដ្ឋិជាចម្បងហើយទិដ្ឋិនឹងមានះណាតតឹងតតែងមិនព្រមស្ដាប់មិនព្រមញោមមិនព្រមជឿទេគឺអំណាចនៃមានះហ្នឹងគឺតែធំធេងជាជាងអំណាចភាពត្រឹមត្រូវទៅទៀតណាបើមនុស្សទម្លាក់ចោលនៅមានះប្រកាន់យកភាពត្រឹមត្រូវមកប្រកាន់ភ្ជាប់មិនជាសូវកើតទុកមួម៉ងសៅម៉ងឬក៏ថាស្ដាយក្រោយអីទេជាច្រើនជួបប្រទះព្រោះទៅថាហេតុដែលមានមានះជាប់ខ្លួនមានះរហូតបាត់បង់នៅជំនឿមានះរហូតដល់ជឿងប់ងល់ពេកមានះរហូតដល់ឆ្លោះប្រកែកគ្នាព្រោះជំនឿមានះបែកបាក់គ្នាព្រោះតែការជឿនិងការមិនជឿដែលទង្វើទាំងអស់នេះគឺថាស្ថិតនៅក្នុងខ្លួនបុគ្គលម្នាក់ម្នាក់សោះប៉ុន្តែទាញឲ្យទៅជារឿងដែលកើតឡើងវឹកវរបានធ្វើឲ្យបាត់បង់នៅភាពរុងរឿងត្រចះត្រចង់របស់ពូជសាសន៍ខ្លួននេះជាដើមនេះគឺដើមហេតុគឺកើតឡើងពីមានះកូនឆ្លោះនឹងម្ដាយព្រោះមានះរបស់កូនមានម្ដាយឆ្លោះនឹងកូនព្រោះថាមានះរបស់ម្ដាយមានមានអ្នកណាព្រមទទួលថាខ្លួនខុសបើមានមនុស្សព្រមទទួលថាខ្លួនខុសមនុស្សមិនឆ្លោះគ្នាទេមនុស្សពីរនាក់ឆ្លោះគ្នាដោយសារតែដដើមត្រូវរៀងខ្លួនហ្នឹងឯងតែបើមនុស្សពីរនាក់ដឹងតែខ្លួនខុសលែងរៀងខ្លួនទៅអត់ឆ្លោះគ្នាកើតទេប្តីប្រពន្ធក៏ដូចគ្នាគ្រួសារក៏ដូចគ្នាសង្គមជាតិក៏ដូចគ្នាអរិយធម៌វប្បធម៌អីហ្នឹងក៏ថាដូចគ្នាសឹកតែអ្នកចេះសឹកតែអ្នកត្រូវហើយចំណេញបានតែឆ្លោះគ្នាបើអញ្ចឹងសុកចិត្តធ្វើមិនចេះទៅល្អជាជាងបានមកវិញនៅការមិនឆ្លោះគ្នាមិនបែកបាក់គ្នាដែរអញ្ចឹងយើងមើលបត្តនំនេះធ្វើអ្នកចេះណាស់បកើនតែមានអ្នកធ្វើអ្នកចេះណាស់អប់រំគេទូមានព្រិនបដៅថាឲ្យចេះខន្តីអត់ជាស្រ័យអត់ធ្មត់ស្គាល់ខុសស្គាល់ត្រូវប៉ុន្តែគ្មានទេដកតែក្បាលមេក្រូទៅចាក់រុកឆ្កឹះឆ្កៀលឌៀមដាមរុកគួនទាំងតែមនុស្សមិនធ្លាប់មានសត្រូវនឹងគ្នាផងក៏មានដែរទាំងដែលមនុស្សនោះមិនធ្លាប់ទៅជាអ្នកដែលប្រទុះនឹងគ្នាសោះក៏មានដែរព្រោះតែអីព្រោះតែប្រកាន់ទិដ្ឋិហ្នឹងឯងប្រកាន់ថាអញចាស់ជាងអញគ្រាន់បើជាងផ្លូវហ្នឹងអញដើរមុនឬក៏អីអញ្ចឹងទៅរឿងដើរមុននិងដើរក្រោយមិនតែជាបន្ទាត់សម្រាប់មកវាស់ថាខុសឬត្រូវឯណាឥឡូវអ្នកចូលទៅក្នុងវត្តនេះចូលទៅឥឡូវម៉ោងឥឡូវហ្នឹងដើរចូលទៅមុនឃើញមនុស្សច្រើននឹង5ម៉ោងក្រោយមានមនុស្សម្នាក់ទៀតដើរកាត់តាមផ្លូវហ្នឹងដែរហើយឃើញមនុស្សតិចហើយមនុស្សទាំងពីរហ្នឹងមកប្រកាន់ថាអញទៅវត្តថ្ងៃហ្នឹងមនុស្សច្រើនណាស់ហើយម្នាក់ទៀតមកជេរថា ឯងទៅថ្ងៃណាទៅថ្ងៃទី9គ្មានទេគ្មានមនុស្សទេស្ងាត់ជ្រាបគ្រាន់តែខុសម៉ោងចេញចូលតែប៉ុណ្ណឹងភាពខុសគ្នាកើតឡើងអញ្ចឹងអញ្ចឹងមានអីដែលដូចគ្នាបើមនុស្សប្រកាន់ភាពត្រូវរៀងខ្លួនប៉ុន្តែបើលើកមកវែកញែកវិនិច្ឆ័យថាអូអ្នកឯងទៅក្នុងម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាមនុស្សច្រើនមែនហើយខ្ញុំទៅម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាគេត្រឡប់ទៅផ្ទះវិញហើយបើប្រកាន់ឃើញអញ្ចឹងទៅឈប់ឆ្លោះគ្នាបាត់ហើយសម្គាល់ថាអូប្រហែលជាគេអ្នកដើមមុននោះជួបរឿងបែបនេះហើយហើយឬក៏អញជាអ្នកដើមមុនជួបរឿងបែបនេះហើយគ្នាដែលជាអ្នកក្រោយនោះដើររឿងបែបនោះជួបរឿងបែបនោះហើយអីចឹងគេដែរប៉ុន្តែមនុស្សយើងណាស់តែយកគ្រាន់មាត់ថាមិនចង់គ្រាន់ប៉ុន្តែចិត្តចេះតែចង់យកធ្វើគ្រាន់ទៅវាបញ្ជាមាត់ឲ្យទៅនិយាយឲ្យតែគ្រាន់ដល់តែមាត់ប្រកាន់ថាខ្លួនជាអ្នកគ្រាន់ហើយគឺថាអ្នកផ្សេងមាននរណាដែលប្រសើរជាងខ្លួនបើខ្លួនបើមាត់កំពុងតែលើកថាខ្លួនជាអ្នកគ្រាន់បាត់ទៅហើយប៉ុន្តែបើចិត្តដឹងថារឿងហ្នឹងអូវាអញ្ចឹងមាត់នៅឲ្យស្ងៀមឬក៏ថានិយាយតាមថារឿងហ្នឹងវាអញ្ចឹងហើយព្រោះហេតុយ៉ាងហ្នឹងអ្នកណាមានឧបនិស្ស័យណាប្រកាន់យកបែបហ្នឹងចុះគឺថាមិនកើតជាបញ្ហាអីទេកើតជាបញ្ហាអីទេប៉ុន្តែក្រឡេកមកមើលអ្នកដែលស្ដាប់វិញគឺថាសូមបង្កើតបញ្ញាជាសមាធិឲ្យច្រើនជាជាងជំនឿឬក៏មិនជំនឿអ្នកដែលមានជំនឿបើកាលណាពេកគេហៅថាងងើលប៉ុន្តែអ្នកដែលអត់ជំនឿបើពេកគេហៅថាអសិទ្ធាជាអ្នកមិនមានសទ្ធាឬក៏បើខ្លាំងពេកគេហៅថាថ្មិលក៏មានដែរព្រោះថាជាមនុស្សអត់ជំនឿមនុស្សមានជំនឿពេកហៅថាងងើលមនុស្សអត់ជំនឿពេកគេហៅថាថ្មិលអញ្ចឹងទាំងអ្នកមិនមានជំនឿទាំងអ្នកមានជំនឿគប្បីធ្វើម៉េចឲ្យស្ថិតនៅក្នុងទិដ្ឋិមួយដែលប្រកបដោយសមាទិដ្ឋិចេះត្រេះរិះពិចារណាឲ្យបានត្រឹមត្រូវកុំតាមគេញាក់កុំតាមគេថាកុំតាមគេបង្ហាញគេបង្ហាញគេបង្អួតព្រោះថាលោកទាំងឡាយត្រូវចាំទុកថារឿងពិតលើលោកនេះណាមិនសូវឲ្យមនុស្សជក់ចិត្តដិតអារម្មណ៍ជាជាងរឿងសម្ដែងប្រមាណទេព្រោះថារឿងសម្ដែងគេស្គាល់ក្នុងការសម្ដែងដើម្បីឆក់យកនៅមโนសញ្ចេតនាអារម្មណ៍របស់យើងឲ្យចូលទៅមើលគេដើម្បីជាប្រយោជន៍ណាមួយជាដើមប៉ុន្តែរឿងពិតគឺកើតឡើងមិនដើម្បីអ្នកណាឃើញអ្នកណាមើលអ្នកណាមិនមើលទេតែវាកើតឡើងព្រោះបច្ច័យនៃភាពពិតរបស់វាយ៉ាងហ្នឹងយើងសពថ្ងៃនៅក្នុងរោងអង្គុយស្ដាប់ធម៌ហ្នឹងមានអ្នកធ្លាប់មើលរឿងទេហ៎អត់ធ្លាប់មើលរឿងទេធ្លាប់ទេដូចមិនជឿតែអត់ធ្លាប់មើលរឿងធ្លាប់ហេតុអីបានមើលរឿងព្រោះរឿងហ្នឹងវាល្អមើលមែនទេចុះហេតុអ្វីបានរឿងហ្នឹងល្អមើលព្រោះគេលេងដើម្បីឲ្យមានអ្នកមើលហ្នឹងហើយប៉ុន្តែរឿងពិតវាមានខ្វល់ថាអ្នកណាទៅមើលវាឬមិនមើលវាអត់ខ្វល់ទេតែបើត្រូវកើតគឺកើតចឹងទៅមកនេះដូចឡានបើកក្រោយខ្នងយើងអញ្ចឹងភាពពិតគឺឡានបើកអញ្ចឹងគ្មានខ្វល់អ្នកណាមើលមិនមើលទេគឺថាឡានត្រូវតែបើកអញ្ចឹងភាពពិតអញ្ចឹងទៅប៉ុន្តែមនុស្សមិនបានមើលភាពពិតនៃការបើកនោះទេមកមើលការសម្ដែងប៉ុន្តែសម្ដែងក្នុងទីនេះមិនមែនសម្ដែងឲ្យគេមើលទេតែសម្ដែងឲ្យគេស្ដាប់អញ្ចឹងការសម្ដែងនេះវាពិតទេវាថាពិតក៏បានថាមិនពិតក៏បានព្រោះការពិតពិតត្រឹមតែថាជាការសម្ដែងប៉ុន្តែភាពមិនពិតគឺថាលើកយកនៅអតីតឬក៏អនាគតមកសម្ដែងរឿងទាំងអស់នោះមិនគ្រាន់តែស្ដាប់ហើយមកមើលឃើញថាវាមានសភាពបែបណាទេត្រូវការឆ្លងកាត់ចរន្តគិតសិនចរន្តពិចារណាសិនដើម្បីឲ្យបានជាប្រយោជន៍ក្នុងជីវិតប្រចាំថ្ងៃរឿងអនាគតជាមេរៀនឲ្យយើងបានរឿងអតីត ក៏ជាមេរៀនដែលយើងបានដែររឿងទាំងពីរនេះជាមេរៀនសម្រាប់ឲ្យយើងមកបន្ស៊ាំក្នុងការរស់នៅប្រចាំថ្ងៃយើងធ្លាប់ឆ្លងកាត់សង្គ្រាមហើយយើងខ្លាចសង្គ្រាមកាលដែលធ្លាប់ឆ្លងកាត់សង្គ្រាមជារឿងរបស់អតីតរឿងដែលខ្លាចកើតសង្គ្រាមជារឿងរបស់អនាគតប៉ុន្តែការខ្លាចនិងការធ្លាប់បូកមកគឺឲ្យមានសន្តិភាពក្នុងរាល់ថ្ងៃព្រោះយើងធ្លាប់ឆ្លងកាត់អារឿងមុនខ្លាចវាអញ្ចឹងទៀតហើយអាខ្លាចអញ្ចឹងទៀតនឹងហើយជាអនាគតបូកជាមួយនឹងអតីតសប្តាហ៍ថ្ងៃមនុស្សមិនមានហិង្សានឹងគ្នាព្រោះខ្លាចកើតសង្គ្រាមម្ដងទៀតជាប្រយោជន៍ទេអញ្ចឹងអនាគតហើយអតីតវាបូកចូលគ្នាវាបានប្រយោជន៍អញ្ចឹងយើងធ្លាប់កើតជាកូនអ្នកក្រហើយយើងខ្លាចក្រអារឿងខ្លាចក្រជារឿងរបស់អតីតរបស់អនាគតតែអារឿងដែលធ្លាប់ក្រជារឿងរបស់អនាគតធ្វើឲ្យយើងមានជីវភាពប្រសើរក្នុងបច្ចុប្បន្នព្រោះរឿងខ្លាចហើយនឹងរឿងកន្លងបូកចូលគ្នាយើងសុខក្នុងបច្ចុប្បន្នរឿងគឺអញ្ចឹងឯងមិនមែនអនាគតសឹកតែអត់ប្រយោជន៍ក៏មិនមែនអតីតសឹកតែអត់ប្រយោជន៍ទេពាក្យសម្ដីដែលយើងលើកមកជាទ្រឹស្ដីនិយាយថាកុំខ្វល់ពីអតីតគ្រាន់តែជារឿងកន្លងទេកុំខ្វល់ពីអនាគតគ្រាន់តែជារឿងស្រមើស្រមៃទេប៉ុន្តែបើគ្មានរឿងកន្លងបូកចូលគ្នាជាមួយនឹងរឿងស្រមើស្រមៃតើបានភាពពិតបច្ចុប្បន្នមកពីណាតែប៉ុណ្្នឹងឯងតែយើងឆ្លោះគ្នាតែរឿងក៏តែប៉ុណ្្នឹងដែរនេះអញ្ចឹងសូមឲ្យលោកទាំងឡាយធ្វើដូចម្ដេចត្រេះរិះពិចារណាផងមុនស្ដាប់មុនជឿហើយអ្នកស្ដាប់នឹងមួយផ្នែកហើយប៉ុន្តែមួយផ្នែកទៀតគឺអ្នកនិយាយគឺតែយើងត្រូវប្រើភាសានិយាយបែបម៉េចកុំឲ្យលើសដល់តែយើងនិយាយឲ្យលើសវាកើតជារឿងដែលខុសហេខ្ញុំអត់និយាយណាខ្ញុំសរសេរតែវាអត់ខុសគ្នាទេមកតបឲ្យ4ទេអញ្ចឹងដែរអញ្ចឹងគឺថាដើមហេតុគឺតែយើងអត់ច្បាស់លាស់ហើយអ្នកដែលមិនច្បាស់លាស់ហ្នឹងគឺថាបើកុំស្មានឲ្យហួសដឹងណាកុំស្មានឲ្យជាងដឹងស្មានក្នុងរឿងដែលខ្លួនអាចដឹងបានតែកុំស្មានក្នុងរឿងដែលហួសដឹងតែស្មានហួសដឹងខុសហើយហើយតែខុសហើយយើងកំពុងតែចូលជាចំណែកមួយដែលធ្វើឲ្យខុសហើយនេះអញ្ចឹងមិនដឹងសុខចិត្តឆ្លើយថាមិនដឹងចប់សុខទៀតមិនសូវក្តៅក្រហាយណាស់តែយើងធ្វើស្មានឲ្យហួសដឹងដែរមិនមែនដឹងតម្រឹមឈើទេណាដឹងជ្រាបនេះចឹងទៅព្រោះតែអាការតែស្មានជាងដឹងហ្នឹងវាមិនទៅដល់ល្អជាអីមនុស្សខូចខាតប្រយោជន៍អីចឹងទៅដឹងដូចប្រហែលថ្ងៃនេះវត្តដាក់រោងបុណ្យនៅវត្តមនុស្សចេះតែស្មានតគ្នាទៅខ្លះថាបុណ្យឆ្លងនេះខ្លះថាបុណ្យឆ្លងនោះខ្លះថាថ្ងៃនេះខ្លះថាថ្ងៃនោះស្ដាប់មើលទៅសឹកតែខុសហ្នឹងបានពីណាបានពីស្មានស្មានពីណាស្មានជាងដឹងហ្នឹងអញ្ចឹងអញ្ចឹងទៅរឿងពិតដឹងតែប្រហែលអ្នកនោះដល់រឿងដឹងតគ្នាវាច្រើនដឹងតគ្នាដឹងពីអ្នកមិនច្បាស់ទៅចិត្តតែទៅទៅទៀតទៅបែកអូអូស្ទឹងអញ្ចឹងទៅនឹងឃើញអញ្ជើញមកពពាក់ពពងទៅនឹងអញ្ចឹងជួនកាលរោងបុណ្យធ្វើទុកខែក្រោយអីចឹងទៅយើងមកខែនេះអីចឹងទៅហ្នឹងហើយឬក៏ថារោងយើងធ្វើទុកខែនេះយើងមកខែក្រោយអីចឹងទៅ អានឹងអញ្ចឹងហើយតែយើងមកខ្វះតំណែងជាក់លាក់ក៏ខាតខាតខាតដល់ខាតទៅបើចំណេញអីចំណេញតែតាចាញ់បញ្ឆោតឬក៏តាចាញ់កាមមិនពិតដោយយើងមិនច្បាស់លាស់ខ្លួនឯងជាដើមនឹងចាអាត្មាឮក្មេងៗមកសួរថាព្រះអង្គឮថាបុណ្យថ្ងៃ15 16 17អីចឹងទៅបុណ្យឆ្លងស្ពានឆ្លងបន្ទប់ទឹកអីចឹងទៅឆ្លងណាបើស្ពានធ្វើមិនទាន់ហើយផងហ្នឹងហើយនេះឆ្លងបន្ទប់ទឹកអីទៅបន្ទប់ទឹកអីបើបន្ទប់ទឹកគេធ្វើវាក់សាំងក្រោយបាសសាំងទឹកនឹងមិនទាន់ហើយផងមិនទាន់ឆ្លងអីហ្នឹងហើយហ្នឹងយើងគិតណាមានអីពិចារណាឲ្យច្បាស់លាស់ណាខ្ញុំកណាអាត្មាប្រកាសកាលពីកាលឆ្លងរហាត់ទឹកនោះខ្ញុំប្រកាសណាប្រកាសឲ្យតាអ្នកចំណិតជឿជាក់បានមានតែពីរទេមានប្រធានគណៈកម្មការមួយហើយនិងគ្រូសោតស្ដាំមួយហ្នឹងតែក្រៅពីហ្នឹងនរណាក៏មិនអាចមានព័ត៌មានពិតជាក់លាក់ជូនអស់លោកដែរអត់ជឿព្រះអង្គហ្នឹងហើយចេះតែជឿឯណាដែលព្រះអង្គអត់បានទេសនាមផងហ្នឹងហើយគេហៅថាចេះជាងរឹងហ្នឹងហើយមកចំណាំប្រើពាក្យថាចេះជាងរឹងគឺថាអញ្ចឹងហ្នឹងហើយបើដឹងតំណឹងប្រាប់ជាក់លាក់ថាអ្នកនេះហើយដែលជាតំណឹងទុកចិត្តបានយើងខំទៅជឿទៅតំណឹងជួនកាលពីសន្តិសុខទៅជួនកាលពីពជាការពារផងទៅតែសួរអីពជាការពារតែព្រះអង្គនៅក្នុងអូពជាការពារនៅលើអូមិនទៅដឹងព្រះអង្គនៅក្នុងអូហ្នឹងជឿហ្នឹងជឿខកហើយអញ្ចឹងចាំមិនថាចេះជាងរឹងគឺថាយើងអត់ស្ដាប់អ្វីដែលពាក្យផ្ដែផ្ដាំមកព្រះអង្គអញ្ចឹងទៅនឹងអញ្ចឹងខ្ញុំកណ្ដាលខ្ញុំពូលអញ្ចឹងដល់ខែ6ហ្នឹងមិនសូវនៅវត្តទេព្រោះខែ6ហ្នឹងជាប់កម្មវិធីក្នុងក្រៅខេត្តហ្នឹងរាល់ថ្ងៃថ្ងៃនេះគឺថាបុណ្យនេះក៏គេមិនមែន100ថ្ងៃថ្ងៃហ្នឹងទេបែបលើសផងខ្វះក៏មិនដឹងប៉ុន្តែដាក់ថ្ងៃគ្នាហ្នឹងដាក់តាំងពីប្រហែលខែមុនមកដើម្បីថាបានធ្វើបុណ្យថ្ងៃហ្នឹងហើយចេះតែទៅឲ្យអស់កម្មវិធីដើម្បីខែ7ហ្នឹងសម្រាប់ខែ7ហ្នឹងមានកម្មវិធីត្រឹមតែថ្ងៃទី15ទេហ្នឹងដោយសារទទួលមកពី3 4ខែមុនមកជ្រុលអញ្ចឹងគឺថាមានកម្មវិធីដែលបានគ្រោងទុកហើយមានត្រឹមតែថ្ងៃទី15ខែ7គឺតាចប់កម្មវិធីថ្មីគឺមិនទាន់ទទួលទេអញ្ចឹងហើយប្រគុណណាគុណម្ចាស់គ្រប់ព្រះអង្គមិនបាច់ដាក់លិខិតនិមន្តមកទេនាំតែពិបាកណាព្រោះភាពជាក់ស្ដែងគឺថាដល់រដូវវស្សាហើយណាមិនស្រួលទេភ្លៀងផ្គររន្ទះជាពិសេសគឺថាដល់រដូវប្រកបស្រែចម្ការហើយធ្វើស្រែធ្វើចម្ការសិនទៅហ្នឹងហើយអេបើអញ្ចឹងមកវត្តថាមកវត្តក៏ពិបាកដែរព្រោះក្រែងមិនជួបព្រះអង្គនឹងអញ្ចឹងហើយយើងតែឈ្នះឯណាអង្គុយចាំហ្នឹងហើយអង្គុយចាំបើព្រះអង្គនៅក្បែរអីទៅអីទៅមិនអីទេបើនៅឆ្ងាយឧទាហរណ៍ដល់ខ្ញុំកណាអាត្មាទៅចាំវស្សាតែនៅអូរ៉ាល់អីចឹងឧទាហរណ៍ណាហើយចាំមកមិនអញ្ចឹងវាខាតខាតណាខាតខាតហ្នឹងគឺថាខាតពេលវេលាខាតប្រយោជន៍ព្រោះតែមិនជឿព្រះអង្គនេះចឹងទៅណាអើបើយើងចង់មកអីចាំដល់ភ្ជុំបិណ្ឌអីតែជារដូវបុណ្យទានអីចឹងទៅហ្នឹងហើយតែរដូវកឋិនអីចឹងទៅណាចេញវស្សាអីទៅនឹងគឺថាឱកាសច្រើនជាជាងបច្ចុប្បន្នដែលជាឱកាសចង្អៀត កាសចង្អៀតព្រោះថារដូវចូលប្រវសាហើយគឺថាសង្ឃគប្បីចូលអភិរមសិក្សារៀនសូត្រសងំនៅក្នុងកម្មដ្ឋានជាដើមជាកតបកិច្ចរបស់សង្ឃគប្បីធ្វើព្រះអង្គមិនឲ្យសង្ឃឆ្វេងឆ្វេងឆ្វាចសម័យដែលចូលវស្សាដោយសារតែឃើញទោសអំពីរដូវមានភ្លៀងមានស្រូវមានស្រែមានសត្វដែលមើលទៅមិនគប្បីមិនសមប្រសើរនឹងហើយបានព្រះអង្គឲ្យសង្ឃនៅស្ងៀមអីចឹងទៅអញ្ចឹងគឺថាយើងគប្បីសង្គ្រោះដល់សង្ឃនឹងហើយជាបុណ្យនោះគឺថាយើងគប្បីសង្គ្រោះដោយការត្រឹមត្រូវផ្ចិតផ្ចង់តាមក្បួនខ្នាតរបស់យើងកុំចង់ព្រោះថាលើលោកនោះដូចខ្ញុំបកណាណាសម្ដែងខាងដើមអញ្ចឹងថាអត់មានរឿងអ្វីដែលធ្វើឲ្យយើងបានដូចបំណងគ្រប់រឿងទេក្រៅពីហេតុបច្ច័យរបស់កម្មដោយឧទាហរណ៍ថាយើងចង់មកជួបខ្ញុំកណានៅវត្តអញ្ចឹងពួកខ្ញុំកណាស្មានមិននៅនឹងវត្តតើនឹងចង់ដូចម្ដេចនឹងបានជួបមិនបានជួបទេនេះអញ្ចឹងណាអញ្ចឹងមិនមែនថាគ្រាន់តែចង់មួយយ៉ាងទៅបានទេបើតើតែអាស្រ័យហេតុបច្ច័យគ្រប់ចំនួនទើបធ្វើឲ្យយើងបានអញ្ចឹងយើងកុំអង្គុយតែចង់ណាចង់មើលកាលវេលាដូចចង់មកចង់ថ្ងៃហ្នឹងអញ្ចឹងចង់ទៅត្រូវឃើញតែមកទៅជួបទេដល់ថ្ងៃហ្នឹងចង់ត្រូវវាចង់ខុសថាមកថ្ងៃណាដែលមិននៅចេះតែថាចង់ណាចង់ណាកើតទេអាត្មាអញ្ចេះលោកណាអាត្មារាល់ថ្ងៃជាមនុស្សបើអាត្មាកើតអ្នកតាទៅចេះតែអុជធូបបន់ទៅបន្តិចតនេះបន្តិចតនោះទៅណាហ្នឹងហើយហ្នឹងហើយបើតែកើតជាអ្នកតាអុជធូបបន់ហើយអូនេះទៅនោះបន្តិចទៅចេះតែទៅបានតាមគេអុជធូបបន់អីចឹងទៅតែយើងមនុស្សទៅឯណាបានតាមការអុជធូបបន់របស់មនុស្សហ្នឹងហ្នឹងហើយហ្នឹងហើយជួនកាលអាត្មាអត់នៅវត្តណាសង្វេគដែរអស់លោកខ្លះលោកអញ្ជើញមកពីឆ្ងាយអញ្ចឹងទៅណាច់តែចង់ជួបពេកអុជទៀនហើយអុជធូបទៀតហើយថ្វាយអង្គមកន្លែងដីហ្នឹងទៅថាសុំឲ្យព្រះអង្គមកអីចឹងទៅហើយកម្មវិធីនៅជាប់ឲ្យស្ទឹងត្រែងអីចឹងទៅហើយតែមករបៀបម៉េចហ្នឹងអញ្ចឹងដឹងដែរបំណងនោះពីអស់លោកឲ្យធូបបន់អីអញ្ចឹងទៅប៉ុន្តែមកមិនកើតហ្នឹងជួនកាលស្មានហ្នឹងនៅពងទេសនាឲ្យខេតឯណាឯណីចឹងទៅឯនេះស្មានហ្នឹងចាប់ដាប់ឲ្យធូបបន់បាត់ហើយព្រោះរៀងយប់ហើយនោះហ្នឹងបន់ម៉ោង4មិនឈ្នះបន់ម៉ោង6 6មិនឈ្នះបន់ម៉ោង8 8មិនឈ្នះមកដណ្ដប់យប់នឹងអង្គុយបន់កើតចិត្តមិនដាច់អញ្ចឹងទៅក៏សុកចិត្តឲ្យតកងគ្នាបើកឡានពីឆ្ងាយមកដល់ម៉ោង10មកដណ្ដប់ជួបទៅឃើញទេខ្ញុំឲ្យធូបបន់ដូចបំណងមែនដល់កន្លែងណាដែលឆ្ងាយពេកទៅទៀតណាព្រះអង្គអើយខ្ញុំឲ្យធូបបន់2ថ្ងៃហើយទើបបានជួបថ្ងៃហ្នឹងនេះចាមិនថាសត្វមនុស្សណាអញ្ចឹងហ្នឹងហើយហ្នឹងហើយតែទោះជួសជាយ៉ាងណាក៏ដោយបំណងអស់លោកមិនមែនជាបំណងអាក្រក់អីទេជាបំណងចង់បានសេចក្តីសុខជាបំណងល្អសម្រាប់ខ្លួនអស់លោកហើយប៉ុន្តែសូមឲ្យបំណងល្អនេះស្ថិតនៅក្នុងសតិសម្បញ្ញៈមួយដែលប្រកបដោយសមាធិជាអ្នកយល់ឃើញត្រូវជាអ្នកប្រកបត្រូវដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនដើម្បីជាប្រយោជន៍អស់កាលជាវែងតរៀងទៅមានប៉ុណ្ណឹងទៅចោចូលរួមជាធម្មកថាខ្លីក្នុង